Hello everyone បើសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនអង់គ្លេសមួយទៀតហើយយកមកចែករំលែកអ្នកទាំងអស់គ្នាមេរៀនរបស់យើងថ្ងៃនេះតកតងនឹងពិធីបុណ្យ Christmas ឬក៏បុណ្យ Noel ណាភាសាអង់គ្លេសយើងហៅថា Christmas ហើយពេលភាសាខ្មែរយើងហៅថាបុណ្យ Noel បាទអញ្ចឹងអ្នកទាំងអស់គ្នាធ្លាប់ដឹងអត្ថន័យឬក៏ប្រវត្តិត្រួសពីពិធីបុណ្យ Christmas ហើយនៅពីព្រោះអីបច្ចុប្បន្ននេះយើងឃើញថានៅប្រទេសជាច្រើននៅជុំវិញពិភពលោកបានប្រារព្ធធ្វើពិធីបុណ្យ Christmas បាទអញ្ចឹងតោះយើងមើលប្រវត្តិពិធីបុណ្យអត្ថន័យត្រួសនៃពិធីបុណ្យ Christmas អូខេតោះខ្ញុំសូមអានហើយយើងមានជាភាសាអង់គ្លេសនិងភាសាខ្មែរហើយនេះជាមេរៀនភាសាអង់គ្លេសអ្នកគ្នាអាចរៀនអានឹងវាដូចជាយើងរៀនបកប្រែអត្ថបទដែរបាទហ្នឹងហើយChristmas is a special holiday celebrated on December 25th. It's about the birth of Jesus, who is an important figure in Christianity. Okay? ម្ដងទៀត Christmas is a special holiday celebrated on December 25th. It's about the birth of Jesus.Who is an important figure in Christianity. Okay. ចឹងយើងប្រែមកថាបុណ្យ Noel ជាថ្ងៃឈប់សម្រាកពិសេសដែលប្រារព្ធឡើងនៅថ្ងៃទី25ខែធ្នូវានិយាយអំពីថ្ងៃកំណើតរបស់ព្រះយេស៊ូវដែលជាបុគ្គលដ៏សំខាន់នៅក្នុងសាសនាគ្រិស្តបាទហ្នឹងហើយចឹងអរគ្នាដឹងត្រួសផងល្អព្រោះយើងឃើញគេប្រារព្ធធ្វើឡើងជាប្រចាំឆ្នាំអញ្ចឹងយើងដើរលេងសប្បាយរីករាយឃើញភ្លើងពណ៌ឃើញដើម Noel ឃើញអីអញ្ចឹងយើងបានដឹងត្រួសខ្លះល្អបាទនឹងគឺជាវប្បធម៌របស់ Western ប៉ុន្តែវាបានជ្រាបទៅគ្រប់ជ្រុងនៃពិភពលោកទៅហើយបាទអូខេតោះអញ្ចឹងបន្តមកទៀត People celebrate by giving and receiving gifts, decorating Christmas trees, singing songs, and enjoying meals with family and friends. People celebrate by giving and receiving gifts, decorating Christmas trees, singing songs, and enjoying meals with family and friends. Okay.Celebrate នឹងប្រារព្ធបាទប្រារព្ធធ្វើ giving ការឲ្យការផ្ដល់ជូនបាទ receiving ការទទួលហើយ gifts អំណោយឬក៏កាដូអញ្ចឹងទៅ decorate ការតុបតែងលម្អ Christmas tree ដើម Noel បាទ singing song ច្រៀងចម្រៀង enjoying meals ញ៉ាំអាហារឆ្ងាញ់រីករាយជាមួយនឹងអាហារបាទហើយ family គ្រួសារfriends មិត្តភក្តិទៅបាទចឹងយើងប្រែថាមនុស្សម្នាប្រារព្ធដោយការផ្ដល់និងទទួលអំណោយបាទយើងផ្ដល់អំណោយទៅគ្នាហើយទទួលអំណោយពីគ្នាការតុបតែងដើមឈើ Noel ច្រៀងចម្រៀងនិងរីករាយញ៉ាំអាហារជាមួយក្រុមគ្រួសារនិងមិត្តភក្តិបាទចឹងហ្នឹងហើយហ្នឹងគេអ្វីដែលគេធ្វើនៅក្នុងរដូវកាលបុណ្យ Christmas ហ្នឹងបាទអញ្ចឹងបន្តមកទៀត Even if you're not Christian many people around the world join in the festive spirit to share joy and kindness during this time Even if you're not Christian many people around the world join in this festive spirit to share joy and kindness during this time Christian ហ្នឹងគ្រឹះសាសនិកណាគ្រឹះសាសនិកឬក៏អ្នកដែលគោរពទៅលើសាសនាគ្រឹះបាទaround the world ជុំវិញពិភពលោកបាទ join ចូលរួម festive spirit ហ្នឹងគឺយើងប្រែមកថាស្មារតីនៃពិធីបុណ្យចឹងទៅបាទ to share ចែករំលែក joy ក្តីសប្បាយរីករាយ kindness ភាពគេហៅថាចិត្តល្អបាទ
ចិត្តសប្បុរសហ្នឹងហើយ during this time ក្នុងឡងពេលនេះអញ្ចឹងយើងប្រែថាទោះបីជាអ្នកមិនមែនជាគ្រឹះបរិស័ទក៏ដោយក៏មនុស្សជាច្រើននៅជុំវិញពិភពលោកចូលរួមក្នុងស្មារតីនៃពិធីបុណ្យដើម្បីចែករំលែកសេចក្តីអំណរនិងសេចក្តីសប្បុរសក្នុងអំឡុងពេលនេះបាទអញ្ចឹងគេជូនអំណោយទៅគ្នាទៅវិញទៅមកមានការញ៉ាំអាហារជុំគ្នាជុំមិត្តភ័ក្តិគ្រួសារអញ្ចឹងណាបាទហើយមានការច្រៀងចម្រៀងអី fun activity នៅសកម្មភាពរីករាយអញ្ចឹងទៅបាទហ្នឹងហើយខ្លីទេព្រោះនេះគឺជាការសង្ខេបខ្លីបំផុតត្រួសអំពីបុណ្យNoel ឬក៏បុណ្យ Christmas អូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរៀនបានខ្លះពីវីដេអូនេះហើយលើកក្រោយគេដឹងថាអីទៅបុណ្យ Christmas ហ្នឹងហេតុអីបានយើងប្រារព្ធធ្វើដែរនៅក្នុងប្រទេសយើងហ្នឹងហើយអញ្ចឹងហោចណាស់ក៏យើងបានដឹងត្រួសខ្លះដែរហើយបើយើងជា Christianity យើងជាគ្រិស្តសាសនិកយើងប្រហែលជាបានដឹងស៊ីជម្រៅជាងហ្នឹងប៉ុន្តែនេះគឺជាមេរៀនភាសាអង់គ្លេសអញ្ចឹងយើងដឹងតែប៉ុណ្្នឹងសិនអូខេអរគុណសម្រាប់ការទស្សនាវីដេអូនឹងខ្លីដែរបាទហើយជួបគ្នានៅវីដេអូបន្ទាប់បាយបាយ